Ngày nay dân mà cha sạch mònแบบนี้ធ្វើឲ្យម្ហូបយើងមានរសជាតិឆ្ងាញ់យើងមកកាត់សាច់មាន់យកសាច់បែបនេះណាតមកយើងមកលាងទឹកឲ្យស្អាតទៅយើងដាក់ខ្លាញ់ខ្ទះយើងឲ្យក្តៅយើងចាក់សាច់មាន់ចូលកូរច្បល់ឲ្យវាឡើងពណ៌ក្រហមបែបហ្នឹងពណ៌ត្នោតណាដាក់ខ្ទឹមដាក់ម្ទេសដាក់អំបិលទឹកស៊ីអ៊ីវហើយនឹងចាក់ប៊ីយ៉ាមកកំប៉ុងចូលទៅយើងគ្របទុក15នាទីតមកយើងដាក់ម្ទេសផ្លោកហើយនឹងទឹកស៊ីអ៊ីវខាប់នឹងប្រេងខ្យងរឹចហើយយើងរំងាស់វា1នាទីទៀតរួចជាការស្រេច